Ok សួស្តីអញ្ចឹងថ្ងៃនេះខ្ញុំមកអួតរបស់មួយគឺខ្ញុំបានជាប់ pass 1ហើយចង់ឲ្យលួចមើលកាមេរ៉ាដោយសារមុខខ្ញុំនៅក្នុងនេះកាមេរ៉ាវានៅគៀននេះខ្ញុំភ្ជាប់ពីទូរស័ព្ទមកដល់ពេលយើងទៅវាចេះដៀងទៅនោះអញ្ចឹងអ្វីដែលខ្ញុំធ្វើបានអាយ៉ាច្រឡំខ្ញុំបានជាប់ pass 1ដែលខ្ញុំចូលមក position យប់មិញហ្នឹងទៅលើ Nasdaq គេអានយ៉ាងមែន Nasdaq ហើយហេតុអីបានខ្ញុំទៅ trade ខុស pair ហើយនឹងហ៊ានចូលគឺខ្ញុំទៅ scout មក plate ទេហើយមួយទៀតគឺខ្ញុំឃើញ set up វាស្អាតមែនតើមកគឺវាឡើងជា corrective រហូតទៅដល់ FVG ហ្នឹងខ្ញុំចូលទៅ sell មកបណ្ដោយអញ្ចឹងសម្រាប់ថ្ងៃហ្នឹងខ្ញុំគ្រាន់តែចង់មកសូថានេះណែគឺខ្ញុំបានធ្វើវាបានហើយខ្ញុំបានប្រឡងជាប់ pass 1តោះឥឡូវយើងមកមើលអានេះ graph របស់យើងហើយយើងមកមើលរូបភាពរបស់យើងបាទនេះណែ pass 1យើងបានជាប់ហើយអង្គក៏ឲ្យជាប់កាមេរ៉ានេះ congratulations pass 1 evaluation stage proudly presented to Thailand អូខេជាប់ថ្ងៃទី12ខែជូនហើយយើងមាន QR យើងដូចគ្នាអញ្ចឹង mission បន្ទាប់ទៀតគឺយើងត្រូវទៅណាគឺយើងត្រូវទៅវគ្គ2 step 2ដែលយើងត្រូវរក profit target ចំនួន 6% ទៀតអញ្ចឹងអ្វីដែលយើងធ្វើបានអ្វីដែលយើងព្យាយាមអូខេប៉ុន្តែមនុស្សនឹងវាខុស mistake ខុស rule ជាច្រើនដូចវីដេអូកាលពីយប់មិញក៏ខ្ញុំចៃដែរគឺខ្ញុំ revenge trade គឺខ្ញុំខឹងផ្សារគឺខ្ញុំចូលលត់សាយធំអានេះវាសិតតែជាបញ្ហាតែឥឡូវយើង pass 2យើងសង្ឃឹមថាយើងអាចធ្វើបានល្អជាងហ្នឹងអញ្ចឹងឥឡូវយើងមកមើលតាក់ទងជាមួយនឹង Notion របស់យើងខ្ញុំបានកត់ត្រាទុកខ្ញុំ trade Nasdaq ហ្នឹងទេប៉ុន្តែខ្ញុំក៏មាន set up ពេលដែលខ្ញុំចូលទៅ short មាសផងដែរដែល short ហ្នឹងគឺវា TP ហើយវា set up ស្អាតដូចគ្នាអញ្ចឹងជាមួយនឹង Nasdaq ហើយនឹងមាសហ្នឹងគឺវា set up ស្តៀងគ្នាហើយខ្ញុំចូល Nasdaq ដោយសារខ្ញុំចង់តេស្តដែរថាខ្ញុំចូលក្នុង lot size 0.01 ហ្នឹងវាច្រើនអត់ហើយពេលដែលមើលជាក់ស្ដែងគឺវារៀងច្រើនដែរអញ្ចឹងខ្ញុំបាន pass ហើយអូខេ copy អញ្ចឹងអានេះខ្ញុំចាំយកវាទៅផុសលើ page មួយទៅខ្ញុំផុស message ឥឡូវយើងផុសអានេះទៅបាទធ្វើម៉េចយើងខំប្រឹងដែរអញ្ចឹងអានឹងចាំខ្ញុំផុសពេលក្រោយអញ្ចឹងយើងមកមើលយើងនឹង review market តទៀតអញ្ចឹងដក Notion ខ្ញុំចេញសិនយើងចុច web យើងមកវិញតោះអញ្ចឹងខ្ញុំនឹង review តាក់ទងជាមួយដែលខ្ញុំធ្វើយប់មិញហើយមាសគឺខ្ញុំ TP តាំងពីនេះហ៎នេះ TP តាំងពីម្ដុំនេះហើយនេះវា sideways ពីយប់នឹងទៅឯងអាហ្នឹងខ្ញុំអត់ដឹងទេរឿងហ្នឹងអញ្ចឹងហេតុអីបានខ្ញុំទៅ sell គឺឥឡូវគឺខ្ញុំភាគច្រើនខ្ញុំ respect ទៅលើ FVG ហើយនឹងការកំណត់ order ជា limit មានន័យថាយើងដាក់ទិញ limit នៅតម្លៃហ្នឹងអញ្ចឹងណាអញ្ចឹងតោះអញ្ចឹងខ្ញុំបើកtime frame 5-10 សិនអាហ្នឹងរបៀបដែលខ្ញុំធ្វើហើយបន្ទាប់មកទៀតគឺខ្ញុំបើកទៅលើ ICT Clear 0នេះយប់មិញគឺយើងនៅក្នុងម៉ោង New York អូខេម៉ោង New York អញ្ចឹងអ្វីដែលខ្ញុំ trade ពីយប់ហ្នឹងគឺខ្ញុំនៅ New York PM ហើយដោយសារខ្ញុំឈប់ដោយសារនេះខ្ញុំ trade មុនហ្នឹងដែរគឺខ្ញុំប្រាប់ថាខ្ញុំ hold position ហ្នឹងណាអញ្ចឹងអាពេលហ្នឹងគឺខ្ញុំនៅបន្ទាត់នេះគូហើយតែដល់ពេលយប់មិញគឺខ្ញុំចាប់ផ្ដើមគូបន្ទាត់ថ្មីនេះអានេះខ្ញុំដាក់ថាដោយសារវាចោលជើងវាជា width ឡើងច្បាស់ចែអញ្ចឹង liquidity sweep New York ហើយអូខេបន្ទាប់មកអានេះខ្ញុំមានតែ New York low ទេដោយសារតែពេលខ្ញុំ trade ហ្នឹងគឺផ្សារអត់ទាន់មានទេ NY PM low អញ្ចឹងខ្ញុំមានប៉ុណ្ណឹងហើយពេលដែលខ្ញុំមានប៉ុណ្ណឹងគឺខ្ញុំបិទអានេះហើយគឺខ្ញុំទៅចាប់តា key 0វាប៉ុណ្ណឹងឯងអញ្ចឹងហើយខ្ញុំអត់មានមើលអីទេខ្ញុំឃើញថាឥឡូវនេះកន្លែងនេះវាបានចោលជា width ទៅឡើងខ្ពស់ហើយវាបាន candle ថ្មីនេះខ្ញុំឃើញវា sweep ជាលក្ខណៈនេះខ្ញុំរាប់វាថា sweep ដែលមានប្រសិទ្ធភាពដោយសារវាចោល width មកវែងបន្ទាប់មក
ខ្ញុំ switch មក5នាទីមក5នាទីខ្ញុំរក set up អត់បានទេដោយសារតែពេលហ្នឹងវាអញ្ចឹងវានៅអញ្ចឹងខ្ញុំរក set up អត់បានអញ្ចឹងខ្ញុំក៏ switch មក1នាទីពេលដែលខ្ញុំ switch មក1នាទីនេះកន្លែងនេះពេលដែលខ្ញុំ switch មក1នាទីអូខេអញ្ចឹងពេលដែលខ្ញុំ switch មក1នាទីខ្ញុំបានកន្លែងនេះមួយជា SVG ចាអញ្ចឹងតម្លៃខ្ញុំធ្វើមិនបានលក់អត់ទៅមើលសិនថា set up ហ្នឹងមិនដល់ពេលយើងមករកបានវិញមានដាក់អើយហូបអត់យកមិញថ្ងៃទី12នេះអាក្រោមគេនេះមានរូបអូគឺខ្ញុំចាប់ SVG 15នាទីអូខេតន់អញ្ចឹងយើងបែកមកវិញឃើញអត់ធ្វើខ្លួនឯងឲ្យមកចៃវល់អញ្ចឹងយើងមក5នាទីវិញអញ្ចឹងនៅក្នុង5នាទីកន្លែងនេះអូយើងមានអីគេ SVG តែ SVG នេះវាមិនចាក់ចូលសូវភ្លាវ SVG នេះវាមិនចាក់ចូលខ្ញុំដឹងតែនៅម្ដុំនេះឈប់មើលកន្លែងសិនវិញខ្លួនឯងហើយបាទ goal តម្លៃវា42 29អូខេ42 29នេះ29អូនៅនេះ42 29ចឹងត្រូវហើយ SVG 42 29នៅណានៅនេះនៅលើនេះតន់គឺខ្ញុំអត់ចាប់ SVG ទេយ៉ាខ្ញុំចាប់ SVG អានេះខ្ញុំដាក់ SVG 15M ចឹងវានៅនេះវានៅឡៃទូចនេះបន្ទាប់មក5នាទីយើងអត់មាន SVG ទេខ្ញុំមក1នាទីនេះឡៃនេះមិនតម្លៃនេះហ្មងអានេះហ្មង time frame 1នាទីនៅពេលដែលតម្លៃបុកផ្ដាច់ភ្លាមចំតម្លៃបុកផ្ដាច់ភ្លាមនេះនៅនេះចឹង position ហ្នឹងគឺនៅតាំងនៅនេះហ៎វាមិនមែន position 1នាទី SVG 1នាទីនៅនេះតែតម្លៃមានដល់ហ្នឹងមិនចឹងហ៎អានេះមែនអានេះហើយនេះហ្នឹងហើយឡៃនេះតានេះហើយរួចទៅចូលឡៃនេះនៅហមមុខនេះវិញឈួតខ្លួនឯងបាទអញ្ចឹងយើងមានសល់អាបន្ទាត់ឥឡូវយើងបើកមកយើងសិននេះយើងសល់អា sweep តាំងពីដំបូងនោះមក set up អត់ឃើញពលអូខេដកអានេះចេញវិញអានេះក៏ដកដែរអញ្ចឹងកន្លែងនេះយើងមក5 10ចឹងនេះនៅកន្លែងនេះផ្សារកន្លែងនេះយើងឃើញអូខេយើងឃើញវា sweep អញ្ចេះ sweep ផ្ដាច់អញ្ចេះចឹងអានេះវាតាំងពីនោះមក sweep ហើយវាចោលជាវិករួចទៅវាចុះវាបិទ candle នៅនេះ candle មួយទៀតលេងនៅនេះហ្នឹងអញ្ចឹងខ្ញុំដូរមក1នាទីពេលខ្ញុំដូរមក1នាទីអញ្ចឹងកន្លែងមុនយើងអត់អត់ទេយើងក៏រកបាន SVG 1នាទីនេះកន្លែងខ្ញុំ entry អញ្ចឹងកន្លែងនេះរួចទៅយើងពីខ្ញុំឃើញអាហ្នឹង SVG 1នាទីហើយឃើញអានេះវាចាក់ចូលប៉ុណ្ណាខ្ញុំមិនយកទេ
hai nhóm có xa nó có việc mặt đà đà nè đời xa là nhóm kết ha ok à lấy trăm tòa setup bàn châu nó dùng với nhóm châu là dục trời vị trí muối ẩm và to mất tiết nhóm phở ô thì ý cho một bò nhóm bò vì có bù lý máu cho một nó khổ nè trắng á hay nó bây giờ bò tới nhóm khơi thang FVG muối nít cứ viên nứ thắt không làm quán ô thì ý đà viên nơi khẳng lứ hai sập xong cho phèm nè xong cho rồi có kinh tế hai đầm bán premium á năng ngày đầm bán premium trên nhom trẻ nắng premium tới premium discount ok chẳng cứ nhom ba là nắng bột chỉ muối nắng ô thị nơi mà chua nằng hai nhóm đã limit sale nơi nằng do một địa nhóm đã là nấy SL nhóm cứ nơi thằng lớn này phần này hay TP nhóm cứ pi phía rồi này hay pi phía rồi nó cứ nhóm ban nơi còn lại ní cứ thử nè vì TP đang nơi này này nè chẳng là nó cứ set up mìa đây dùng mình nhấn nhung lên cho là mau năng mang đập hẻm mau ngay nữa cứ vì respect vị trí vì chạm đá vì trăng lúc đấy nó nè bây giờ nhóm châu đó vì trăng tờ lơ đấy tay thân mạch bây giờ set TPSL 2 mà sai thấy ép cái nhóm lục chào đây ra nhóm khai nhóm châu tiết đùa việc pha hơi hay viện những anh châu ca đây không là cái bật này về năng chẳng là lấy dân mà mơ Nasdaq mà đòn ta nếu như mặt châu mi hay năng một nâng cháy khóc tiết cứ nhóm châu Nasdaq ok ôi xong provide đi khắp bên này ok chẳng Nasdaq bao giờ cứ nơi mau mà anh mình máu đập vào mùi chẳng nhưng mà họ mau đập vào mũi đập hẹn đập vào mũi này đập vào mũi này mà đông này đập vào mũi đập phân này nè còn lại nè này năng mềm đập vào mũi cái chuyện nắng ấy chờ nắng nhâm thân mấy bạn bán TP mình thoát tục à tại Việt bán TP là nó Việt Châu cắt bán vẽ cả đá nhưng bật nè chờ lo cái bắt âm mà sẽ chạm là đi cả thử chạm là đi cả thử mà chua đứng chạm bài ná có thử âm mà sẽ anh ấy cả âm mà sẽ cái bắt âm mà sẽ riêng chạm lấy với IVG chẳng mà này thả này với IVG đập hẻm này tì đồ mà đập hẻm đồ mà đập răng này tì hơi còn lại nè và đập hẻm với đập hẻm chạy mơ sẵn vị trí thiện chán bờ ở đây biết có ba lệnh muối miên tầm mùi miên tầm ẩm tay về hỏi khơi về nha tờ lại chờ là tờ lại mà pay 4 của muối học hèm pay 4 của muối học hèm pay 4 của muối học hèm này ok này cái này nè tay dân châu một đồng nè màu đập hẻm đập vào mũi là ngày trứng nhập đâu mà màn tì với hơi cái này nè cái này nè cái này nè đèn không mắt châu thấy cái này nắng cư vía nó đã thạch màu sắn cái này nắng vía IVG mà ấm bột OTI được cái này chân lại nắng vía bột OTI được cái này rồi xa ta áp nắng lại bỏ là sẽ đánh bên đây nè trắng nhung vô OTI máu vì cái pool đạp bàn
chẳng cứ việc chăm sát mà khỏi nhóm khơi nhà nắng nhóm mẹ rắm tha ôi giật về chẳng ngày tha việc chăm bẹ cả đá OTI mà chẳng cứ nhóm tận đại xe limit nhóm xe limit lại nhẹ làไปxe limit ហើយវារៀងឡើងបន្តិចgiờវាចុះមកបានមកបកគោលនេះខ្ញុំរត់ប្រុចហើយខ្ញុំក៏គ្រប់ target pass step 1 អូខេអញ្ចឹងពីខ្ញុំទៅរៀងលំបន្តិចតែគ្រាន់តែថាខ្លួនឯងខ្ញុំច្បាស់ថាអាហ្នឹងអូខេខ្ញុំអាចយកវាប្រើការបានខ្ញុំនឹងព្យាយាមទៅមើល back test អញ្ចឹងសម្រាប់ថ្ងៃហ្នឹងគឺអត់មានអីទេគ្រាន់តែថាខ្ញុំបាន pass step 1ហើយខ្ញុំនឹងបន្ត step 2នៅសប្តាហ៍ក្រោយអញ្ចឹងវា 6% ដូចគ្នាអញ្ចឹង profit target ខ្ញុំគិតថាបើមួយអាទិត្យខ្ញុំមកបាន 1% កន្លះអីក៏វាគ្រាន់បើដែរអញ្ចឹងខ្ញុំនឹងបន្ថយ risk របស់ខ្ញុំចាំតតែមាន set up បានខ្ញុំចូលបើសិនជាខ្ញុំអត់គ្រប់ទេ step 2ហ្នឹងប្រហែលជាទៅមកអត់រួចទេអូខេអញ្ចឹងពីខ្ញុំសម្រាប់ថ្ងៃហ្នឹងមានប៉ុណ្្នឹងទេបាយបាយ